ជម្រាបសួរប្រិយមិត្តនិងមិត្តភ័ក្តិទាំងអស់គ្នាក្នុងអេពីសូតនេះដែរខ្ញុំនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅទស្សនានៅទិដ្ឋភាពរមណីយដ្ឋានប្រវត្តិសាស្ត្រមួយកន្លែងគឺភ្នំម្ដងឬក៏ភ្នំព្រះរាជទ្រព្យនៅពេលដែលមកដល់ខ្លោងទ្វារព្រះសក្យមណីចេតិយយើងត្រូវបន្តដំណើរដោយបត់ខាងឆ្វេងដៃចូលទៅតាមខ្លោងទ្វារជាបន្តទៀតដោយចំណាយប្រហែលជា15នាទីយើងនឹងធ្វើដំណើរទៅដល់ភ្នំម្ដងជាការស្រេចគូបញ្ជាក់ផងដែរថាទីតាំងម្ដងភ្នំម្ដងនេះគឺជាអតីតរាជធានីនៃប្រទេសកម្ពុជាចន្លោះពីសតវត្សទី17ដល់សតវត្សទី18ដែលបងប្អូនថ្ងៃនេះយើងទៅដំណើរមកកាន់ភ្នំម្ដងឬភ្នំព្រះរាជទ្រព្យហើយយើងនឹងពិនិត្យមើលថាតើនឹងមានអ្វីខ្លះព្រោះឲ្យចុងសប្ដាហ៍ពីឆ្នាំដល់ភ្នំពេញពួកគាត់ទៅជិតមកកំសាន្តនឹងហ្នឹងអញ្ចឹងតោះមានដូចជាខ្លាំងមកអីឆ្នាំឆ្នាំដែរតែយើងទៅបងប្អូននៅជាប់នឹងផ្លូវចូលឡើងទៅលើភ្នំម្ដងក៏មានតូបជាច្រើននិងផ្សារដែលបងប្អូនប្រជាពលរដ្ឋអាជីវករលក់ម្ហូបអាហារផ្សេងផ្សេងដែលបម្រើដល់ភ្ញៀវទេសចរដែលមកកំសាន្តនៅទីនេះក្រៅពីម្ហូបអាហារខ្ញុំក៏ឃើញមានការតាំងលក់នៅវត្ថុអនុស្សាវរីយ៍ផ្សេងៗផងដែរមកញ៉ាំទីបានអាកោខ្មុំបដាញ៉ាំវាចង់សាក់ខ្មុំហើយនឹងទឹកបែកហើយយើងទៅញ៉ាំនៅខាងលើព្រោះយើងនៅលើកន្លែងអង្គុយហើយយើងនឹងចាប់ដើមធ្វើដំណើរតទៅទៀតតោះបងប្អូនឥឡូវខ្ញុំបានឡើងមកដល់លើកំពូលភ្នំហើយគឺភ្នំព្រះរាជទ្រព្យ
ហើយនៅលើកំពូលភ្នំនោះយើងមានចេតិយបុរាណ3ធំធំហើយនឹងចេតិយដែលសង់ក្រោយថ្មីនឹងដោយព្រះបាទនរោត្តមសីហនុឬក៏ព្រះបរមរតនកោដ្ឋនៃយើងហើយចេតិយ3ទៀតដូចជាកសាងក្នុងសម័យព្រះបាទជ័យជេដ្ឋាឆ្នាំ1623អឺឧទ្ទិសដើម្បីមេឧទ្ទិសដាក់ដើម្បីតម្កល់ព្រះសារីរិកធាតុរបស់ព្រះបាទសីសូរិយាយងពណ៌ហើយចេតិយមួយទៀតដូចជាកសាងក្នុងសម័យព្រះបាទនរោត្តមដើម្បីតម្កល់ព្រះតិធិរបស់ព្រះបាទអង្គឌួងអញ្ចឹងនៅមានចេតិយមួយទៀតដែលខ្ញុំអត់ចាំច្បាស់ថាយ៉ាងម៉េចអញ្ចឹងយើងចាំមើលទៅអស់គ្នាហើយខ្ញុំដាក់អធិប្បាយឲ្យអធិប្បាយជូនតាមក្រោយតោះហើយឥឡូវយើងទស្សនាទិដ្ឋភាពតាមតាទៅហើយខ្ញុំនឹងធ្វើដំណើរតទៅទៀតតាមនៅមានដូចផ្លែទៅលើភ្នំហ្នឹងតោះចេតិយទី1គឺជាចេតិយសម្រាប់តម្កល់ព្រះសារីរិកធាតុរបស់ព្រះពុទ្ធសមណគោតមដែលលម្អទៅដោយក្បូរក្បាច់រចនាផ្សេងផ្សេងយ៉ាងប្រណិតភាពនៅខាងត្បូងព្រះសក្យមុនីចេតិយក៏មានចេតិយបុរាណធំ2ផងដែរសួស្តីគ្នាយើងឥឡូវយើងបានមកដល់ចេតិយទី2ហើយហើយចេតិយទី2ហ្នឹងគឺសាងសង់នៅក្នុងសម័យព្រះបាទជ័យជេដ្ឋាដើម្បីតម្កល់ព្រះអតិធិរបស់ព្រះបាទស្រីសុរិយាយងពណ៌ដែលជាប្របីដាររបស់ព្រះអង្គហើយចេតិយនេះក៏សាងក្នុងឆ្នាំ1623ឥឡូវឆ្នាំ2023ហើយក៏ទៅវាចូល400ឆ្នាំឯកុតអញ្ចឹងចំណាស់មែនតើអញ្ចឹងនៅនឹងមានសំណង់ផ្សេងៗចាស់ចាស់ពីច្រើនគឺចេតិយនៅលើកំពូលភ្នំនឹងតាំងពីជើងភ្នំដល់ជើងភ្នំហើយអញ្ចឹងជាកន្លែងប្រវត្តិសាស្ត្រមួយដែលយើងក្នុងនាមជាកូនខ្មែរត្រូវតែដឹងហើយត្រូវសិក្សានៅពេលដែលយើងធ្វើដំណើរទៅកន្លែងប្រវត្តិសាស្ត្រផ្សេងៗយើងត្រូវតែស្រាវជ្រាវពីកន្លែងហ្នឹងមុនព្រោះអីវាមិនពិបាកអីឥឡូវប្រព័ន្ធអ៊ីនធឺណិតវាទូលំទូលាយអញ្ចឹងយើងអាច search មុននឹងយើងមកទស្សនាក៏បានឬយើងកំពុងទស្សនាហ្នឹងយើង search មើលពីប្រវត្តិទីតាំងកន្លែងហ្នឹងហើយដើម្បីដឹងអញ្ចឹងគឺងាយស្រួលតោះយើងទៅទស្សនាបន្តិចកុំជិះច្រើនពេកចំណែកចេតិយបន្ទាប់នេះគឺជាចេតិយរបស់ព្រះអង្គឌួងដែលត្រូវបានកសាងឡើងក្នុងរជ្ជកាលព្រះបាទនរោត្តមនៅក្នុងគ្រិស្តសករាជ1891បន្ទាប់ពីចេញពីចេតិយទាំង3រួចមកខ្ញុំក៏គិតថានឹងមកសម្រាកនៅកន្លែងនេះបន្តិចសិន
យខ្ញុំបានចេញផុតពីចេតិយ2ហើយយើងចុះមកតាមចតាថ្មបៃក្រៀមហើយមកដល់ចេតិយធំមួយទៀតហើយដំណើររបស់យើងគឺប្រហែលជាប៉ុណ្្នឹងឯងព្រោះអីយើងមករនេះបានតិចមែនតើហើយមនុស្សក៏ស្ងាត់ស្ងាត់ហ្នឹងស្មានឲ្យប្រហែលម៉ោងខ្ញុំឆែកបងសិនម៉ោង 5:44 ព្រឹងគាត់មែនតើវាល្ងាចល្ងាចហើយលើភ្នំស្ងាត់អញ្ចឹងភៀទេសចរគាត់ចុះទៅអស់ហើយហើយយើងក៏អត់មានអីត្រូវបរិຫານទៀតដែរតែប៉ិតព្រមប្រយោជន៍ធប់ធំនៅកន្លែងផ្សេងផ្សេងច្រើនទៀតយើងដើរទៅមុខទៀតបានប៉ុន្តែខ្ញុំនឹងមកជើងក្រោយហើយនឹងថតឲ្យបានច្រើនជាងនេះប៉ុន្តែដោយសារល្ងាចនេះមែនល្ងាចនេះជើងនេះគឺយើងមកខ្លីពេកខ្ញុំចេញមកពីរំពេញម៉ោង2ហើយមកពី3កន្លះមែន2ចឹងទៅយើងអត់ថតបានច្រើនហើយនៅជើងក្រោយខ្ញុំនៅអត់បានចាច់នេះប៉ុន្តែយ៉ាងហោចណាស់ក៏បានចាយជូនអ្នកតោះនេះទស្សនាដែរចឹងតោះយើងធ្វើតំណាងចុះទៅក្រោមភ្នំវិញចេតិយចុងក្រោយដែលខ្ញុំបាទនៅលើកយកមកបង្ហាញនេះគឺជាចេតិយរបស់ព្រះបាទស.វទ. មុនីវង្សដែលមានអាយុក្មេងជាងចេតិយ2ខាងលើនេះយើងនេះផ្លូវជាផ្លូវបុរាណដែលយើងត្រូវចុះទៅវិញតាមនេះតាមពិតផ្លូវហ្នឹងគឺចិត្តជាងចិត្តជាងផ្លូវលើហើយអត់ស្អីចោលទេបន្ទាប់ពីចំណាយពេលរៀងយូរគួរសមនៅលើភ្នំម្ដងនេះខ្ញុំក៏សម្រេចចិត្តត្រឡប់មកវិញដោយសារតែពេលវេលាគឺល្ងាចជ្រុលណាស់ហើយសូមអរគុណប្រិយមិត្តអ្នកមិត្តភក្តិទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃដើម្បីទស្សនាហើយខ្ញុំសន្យាថានឹងនាំអ្នកទាំងអស់គ្នាទៅទស្សនានៅតំបន់ផ្សេងៗជាច្រើនទៀតនៅក្នុងឱកាសក្រោយឆាប់ៗនេះ